អ្នកនាំពាក្យសម្ដេចប្រឡាហោមបដិសេធការផ្សព្វផ្សាយថាសម្ដេចហ៊ុនសែនបញ្ជាឲ្យប៉តផ្ទះនិងគុំខ្លួនសម្ដេចនិងឯកឧត្តមអភិសន្តិបណ្ឌិតនៅក្នុងផ្ទះពាក់ព័ន្ធនឹងការមិនគាំទ្រគម្រោង CLV អ្នកនាំពាក្យសម្ដេចប្រឡាហោមសខេងអនុប្រធានគណៈបព្វជិជនកម្ពុជាតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនបានបញ្ជាក់ថានៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2024នេះមានគេហទំព័រ Facebook មួយដែលមានឈ្មោះហៅថាសម្ដេចសេងរតនា007ទទួលសម្លេងមនសិការខ្មែរបានផ្សព្វផ្សាយព័ត៌មានដោយចេញថាសម្ដេចសខេងនិងសម្ដេចសសុខាត្រូវបានហ៊ុនសែនបញ្ជាឲ្យប៉តផ្ទះនិងឃុំខ្លួននៅក្នុងផ្ទះពាក់ព័ន្ធនឹងការមិនគាំទ្រគម្រោង CLV អ្នកនាំពាក្យសម្ដេចរលាហំសខេងសូមធ្វើការបដិសេធនិងចាត់ទុកថាការផ្សព្វផ្សាយព័ត៌មានមិនពិតបែបនេះគឺជាការបំផ្លើសដើម្បីបំរើឲ្យគោលបំណងទុច្ចរិតរបស់ខ្លួនក្នុងការបំបែកបំបាក់សាមគ្គីភាពឯកភាពផ្ទៃក្នុងជាពិសេសក្នុងចេតនាបង្កើតឲ្យមានការភាន់ច្រឡំនិងមន្ទិលសង្ស័យតាក់ទងនឹងជំហររបស់សម្ដេចក្លាហោមចំពោះគណៈបព្វជិជនកម្ពុជានិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលកំពុងធ្វើការដឹកនាំប្រទេសនិងការការពារផលប្រយោជន៍ជាតិនិងប្រជាជនអ្នកនំពាកសម្ដេចក្លាហោមសុខយល់ឃើញថាមជ្ឈដ្ឋានប្រឆាំងជ្រុលនិយមទាំងក្នុងនិងក្រៅប្រទេសតែងតែបានប្រើប្រាស់វិធីសាស្ត្រដដែលបង្កប់ដោយល្បិចកលពុតនេះអស់រយៈពេលជាច្រើនឆ្នាំមកហើយក្នុងការប៉ុនប៉ងបំបែកសាមគ្គីភាពផ្ទៃក្នុងរបបគណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាតែទោះបីជាយ៉ាងនេះក្តីក៏គណៈបកប្រជាជនកម្ពុជានៅតែរក្សាបានយ៉ាងរឹងមាំនៅឯកភាពនិងសាមគ្គីភាពផ្ទៃក្នុងតាមរយៈការដំកល់ឧត្តមប្រយោជន៍រួមក្នុងបុព្វហេតុជាតិនិងប្រជាជនបើតាមសេចក្តីថ្លែងការណ៍ដដែលនៅក្នុងករណីកាលពីថ្ងៃទី17ខែសីហាឆ្នាំ2024នៅក្នុងសេចក្តីថ្លែងការណ៍ជាសាធារណៈសម្ដេចក្រឡាហោមសខេងក៏បានធ្វើការគូសបញ្ជាក់រួចហើយនិងក៏បានធ្វើការអំពាវនាវផងដែរដល់សមាជិកសមាជិការបស់គណៈបកប្រជាជនកម្ពុជានិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាព្រមទាំងបងប្អូនជនរួមជាតិទាំងអស់កុំចាញ់ល្បិចកិច្ចកលញុះញង់របស់ក្រុមជនអគតិចរណិយមមួយចំនួនដែលព្យាយាមធ្វើគ្រប់បែបយ៉ាងដើម្បីបំពេញមហិច្ឆតារបស់ខ្លួនដែលមិនគិតអំពីផលវិបាកធ្ងន់ធ្ងរចំពោះជាតិនិងប្រជាជនដែលធ្លាប់ទទួលរងគ្រោះនិងហើយឆ្លងទុក្ខលំបាកវេទនារាប់មិនអស់រួចមកហើយនៅក្នុងប្រវត្តិសាស្ត្រដ៏ជូរចត់របស់កម្ពុជានៃលបាយនយោបាយលៀបពណ៌ញុះញង់និងបំបែកបំបាក់